បាទនេះគឺជាសកម្មភាពដែលខ្ញុំបានដើរចាប់ត្រីយើងវ៉ាពេញព្រឹកឥឡូវចាំដល់ខ្លះយើងទៅទស្សនាទាំងអស់គ្នាសូមជម្រាបសួរប្រិយមិត្តអ្នកតាមដាន channel របស់ខ្ញុំទាំងអស់គ្នាបាទនៅថ្ងៃនេះផងដែរគឺខ្ញុំបានមានបេសកកម្មមួយគឺទៅចាប់ត្រីនៅឯវាលហើយការចាប់ត្រីនេះគឺមិនមែនទៅចាប់ត្រីរ៉ស់ឬត្រីអីទេគឺត្រីចង្វាបាទនេះគឺជាដំណើរខ្ញុំដើរបដាថតបដាដើម្បីស្វែងរកទីតាំងដែលមានទឹកនៅកន្លែងព្រែកឬក៏បន្លាយនឹងឯងបាទហើយនេះគឺជាសម្រាប់ឬក៏បៀដែលគេជីកដើម្បីឲ្យត្រីនៅណាបាទអញ្ចឹងនៅទីតាំងទីនេះគឺអត់អាចដាក់ម៉ោងចង្វាបានទេដូច្នេះខ្ញុំត្រូវស្វែងរកទីតាំងថ្មីបាទហើយមុននឹងស្វែងរកទីតាំងថ្មីគឺខ្ញុំសូមបង្ហាញស្រូវនារដូវវស្សាក្នុងខែនេះផងដែរបាទបងប្អូនឃើញហើយមានស្មៅហើយមានស្រូវជាមួយនឹងដីដោយក្រៀមក្រោះព្រោះអត់ទាន់មានភ្លៀងធ្លាក់ទេព្រោះអីខាងខ្ញុំគឺព្រោះស្រួយបាទពេលអញ្ចឹងទៅគឺវាអាចធន់នឹងទឹកបានពេលភ្លៀងមកធ្លាក់ទឹកគឺល្អតែម្ដងបាទហើយនេះគឺជាទស្សនវិជ្ជាដែលខ្ញុំចាប់ផ្ដើមដាក់ម៉ោងចង្វាហើយបាទពីដាក់ម៉ោងចង្វាគឺឃើញថាត្រូវអង្គុយចាំមួយសន្ទុះបាទដើម្បីឲ្យកូនត្រីហ្នឹងវាហែលមកជាប់ជាមួយនឹងម៉ោងពេលចាំមួយសន្ទុះហើយឃើញថាវាជាប់រឿងច្រើនហើយក៏សម្រេចចិត្តថានឹងសាម៉ោងឡើងវិញហ្នឹងឯងបាទដូច្នេះហើយនៅពេលដែលចាប់ផ្ដើមសាម៉ោងឡើងវិញគឺយើងអាចលើកខ្ពស់ទេបើកាលណាលើកខ្ពស់គឺវានឹងជ្រុះធ្លាក់ទៅក្នុងទឹកវិញអស់ហើយដូច្នេះហើយគឺសាតិចតិចព្រៀបនៅមាត់ទឹកហ្នឹងឯងដើម្បីកុំឲ្យវាជ្រុះធ្លាក់ទៅក្នុងទឹកវិញអូខេឥឡូវយើងមកដល់លើគោកហើយឃើញថាមានកូនត្រីចង្វាជាច្រើនដែលបានជាប់ម៉ោងហ្នឹងឯងគឺសិតតែត្រីរស់នារដូវប្រាំងហ្នឹងហើយព្រោះយើងអាចរកត្រីធំបានទេដោយសារតែគឺអត់មានទឹកដូច្នេះគឺមានតែកូនចង្វាហ្នឹងឯងហើយឆ្ងាញ់ក៏ដូចជាមានជីវជាតិច្រើនជាងត្រីធំទៅទៀតបាទហើយនេះគឺមិនសូវពិបាកបងប្អូនយើងកលាស់ទៅគឺវាជ្រុះមកដីវិញហើយក៏ចាប់ផ្ដើមរើសម្ដងបន្តិចឬក៏ម្ដងមួយអញ្ចឹងទៅហើយណាវារកខ្លាំងគឺយើងជជុះវាអត់ជ្រុះទេដូច្នេះត្រូវការទាញបេះម្ដងមួយតម្រុំតែអស់ហ្នឹងគឺរយដៃដែរហ្នឹងហើយបាទឥឡូវនេះគឺជាទស្សនវិជ្ជាដែលយើងដាក់ម៉ោងចង្វាហ្នឹងហើយហើយនេះគឺបន្ទាប់ពីជជុះហើយគឺរើសបានប៉ុណ្ណឹងបាទនៅក្នុងស្រែងអមជាមួយនឹងជ្រុះលើដីប្រឡាក់នៅលើដីហ្នឹងគឺឃើញថាពេលដែលរើសហើយទើបខ្ញុំយកទៅកញ្ជ្រោកទឹកឬមួយក៏លាងទឹកចេញដើម្បីឲ្យវាស្រស់ស្អាតជ្រះអស់ដីបាទនេះបងប្អូនគឺដាក់ហ្នឹងគឺមិនដាក់មួយកន្លែងទេគឺច្រើនកន្លែងសំតិចតម្រុំតែបានប៉ុណ្ណឹងហើយចង្វានេះបើយើងដាក់ច្រើនកន្លែងសំដៅឲ្យច្រើនដងគឺវាដឹងវាលែងជាប់ហើយយើងបានតែម្ដងដំបូងលើកទី1ឯងតែលើកទី2គឺលែងសូវជាប់ហើយបាទនេះគឺត្រីរ៉ស់ដែលខ្ញុំចាប់បានហ្នឹងឯងបាទឃើញថាធំបាទស្ដង់ទៅប្រហែលជាដល់ 0.1 ខាំទេបាទដូច្នេះហើយបន្ទាប់ពីដាក់បានហើយគឺថ្ងៃរៀងខ្ពស់ដែរហើយបាទហើយជាម៉ោង9ឬក៏ម៉ោង10ហើយខ្ញុំក៏សម្រេចចិត្តដើរត្រឡប់ទៅផ្ទះវិញហើយព្រោះអីដល់ម៉ោងត្រូវស្លុកហើយបាទអញ្ចឹងវីដេអូមួយនេះក៏មានតែប៉ុណ្ណឹងអរគុណប្រិយមិត្តដែលតាមដានទស្សនារបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ភាពសោកស្រែ